សូមអនុមោទនាអ្នកមាធោរតនត្យស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់គួរនៅក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមគោរពនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជាធិបតីសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទូទាំងពុទ្ធសាសនមណ្ឌលដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះបង្គំចាស់ព្រះធម្មវិជាជួនកកដាព្រះវិន័យធគុណខេត្តតកៅជាធិបតីបុណ្យវេលាកាលនេះដោយសេចក្តីគោរពជ្រះថ្លាដល់គង់ពោះសូមធ្វើនៅសេចក្តីរាប់អានចំពោះលោកម្ចាស់អវសោដែលមានអាយុគ្រប់ព្រះអង្គទាំងអស់ដែលមានប្រវត្តិមានក្នុងបញ្ញកម្មវេលាកាលនេះដោយសេចក្តីរាប់អានដល់គង់ពោះពិសេសគឺសូមរាប់អានចំពោះលោកម្ចាស់ព្រះអង្គចិត្តសារោលៀងសំណាងព្រះគ្រូចារិកាវត្តកេរីសោភ័ណ្ឌវត្តភ្នំជីសូដោយសេចក្តីរាប់អានដល់គង់ពោះសូមធ្វើនៅសេចក្តីរាប់អានចំពោះលោកម្ចាស់ព្រះអង្គថេរបញ្ញោឡុងចន្ទានិមន្តមកអំពីវត្តអង្គរបរិយដោយសេចក្តីរាប់អានដល់គង់ពោះហើយនៅពីព្រះអង្គទៀតគឺប្រគំចាស់ព្រះអង្គសច្ចៈភានកោ30ភានិងប្រគំចាស់ព្រះអង្គយ៉ាងសុភាពដែលព្រះអង្គនឹងនិមន្តមកចិត្តដល់ហើយព្រោះមុននេះបន្តិចទូរស័ព្ទមកថាលោកនិមន្តមកដល់អង្គតសោមហើយណានៅជាមួយគ្នាទាំងពីរព្រះអង្គនឹងឯងអញ្ចឹងតិចទៀតលោកនិមន្តមកដល់ហើយក្រុមការងារយើងខាងក្រៅចាំជួយមើលលោកផងបើសិនជាលោកនិមន្តមកដល់ហើយក៏សូមជួយនាំផ្លូវលោកមកកាន់ក្រែធម្មមាសនៈនិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទញាតិមិត្តប្រធរទាំងអស់គ្នាដែលថ្ងៃនេះគឺអញ្ជើញមកច្រើនជាងពីម្សិលមិញដែលមានពុទ្ធបរិស័ទជើញមកពីរាជធានីភ្នំពេញញាតិញោមពីប្រទេសមានជ័យពីកំពង់ឆ្នាំងជើញមកពីតាខ្មៅតាកែវកពតកំពង់ស្ពឺកំពង់សោមកដាលញាតិញោមខ្លះអញ្ជើញមកពីខេត្តកោះចេះហើយនិងខេត្តត្បូងឃ្មុំបានមករួមប្រជុំគ្នាជាមួយនឹងព្រះគម្ពីរព្រះអង្គជួនកកដាប្រសងគ្រប់អង្គលោកអាចារ្យគណៈកម្មការវត្តតពាំងខ្នានៅក្នុងថ្ងៃនេះថ្ងៃនេះគឺត្រូវជាថ្ងៃសុក11រោច
ខែចេសឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី29ខែមិថុនាឆ្នាំ2019ត្រូវជាថ្ងៃទី2នៃកម្មវិធីបុណ្យសម្ពោធឆ្លងនៅសាលាបឋមសិក្សាសរិញ្ញកកដាតពាំងខ្នានិងសមិទ្ធផលនានាដែលបានកសាងរួចរាល់នៅក្នុងវត្តតពាំងខ្នាយើងនេះដែលសមិទ្ធផលទាំងអស់នេះរួមមានសាលាបឋមសិក្សា2ខ្នង12បន្ទប់ដែលកសាងរួមទាំងស្ដោបទាំងចាក់ដីធ្វើបន្ទប់ទឹកធ្វើសួនច្បារដាក់បង្គោលភ្លើងរៀបចំទីធ្លាសាលារៀនសរុបទៅប្រមាណជា720,000 ដុល្លារចាក់សាបផ្លូវបេតុងពីថ្នល់ជាតិចូលមកកាន់វត្តចាក់សាបទីធ្លាវត្តជួសជុលព្រះវិហារជួសជុលសាលាឆាន់ហើយនឹងកត់ដែលបានកសាងរួចរាល់រហូតដល់ទៅបង្គោលភ្លើងជាដើមសមិទ្ធផលទាំងអស់នេះគឺជាសមិទ្ធផលដែលកើតចេញពីការរួបរួមគ្នាសាមគ្គីគ្នាដែលមានព្រះអង្គគ្រូធម្មថេរោសែនសរិនដែលព្រះអង្គសពថ្ងៃគង់នៅសហរដ្ឋអាមេរិកមានប្រគំចាស់ព្រះអង្គជួនកកដាមានលោកតាបច្ចាតិកាវត្តតពាំងខ្នាអាត្មាភាពប្រសងគ្រប់អង្គក្នុងនតិអប់រំជីវិតតាមកន្លងពុទ្ធសាសនានិងលោកអាចារ្យគណៈកម្មការទាំងពីរវត្តគឺវត្តតពាំងខ្នានេះហើយនិងវត្តប្រាសាទនាងខ្មៅដែលបានរួបរួមគ្នាសាមគ្គីគ្នាកសាងសមិទ្ធផលមានសាលាបឋមសិក្សាជាដើមនេះដើម្បីបានជាប្រយោជន៍ដល់ពុទ្ធសាសនាផងនឹងដើម្បីបានជាប្រយោជន៍ទៅដល់កូនចៅរបស់ញាតិញោមអ្នកនៅនឹងស្រុកត្រាំកក់នេះបានសិក្សារៀនសូត្រផងដែរក្នុងថ្ងៃនេះផងដែរការសម្ដែងធម៌ទេសនាគឺមានក្រែ5មិនហៅថាសង្គេយនីឬក៏បច្ឆាវិសាជនីទេគឺយើងហៅថាធម្មសាកច្ឆាគឺការសន្ទនានៅព្រះធម៌ដោយលើកឡើងនៅព្រះពុទ្ធដីកាដើម្បីចែកគ្នាសម្ដែងបើសង្គេយនីគឺក្រែ3បច្ឆាវិសាជនីសួរឆ្លើយឆ្លើយសួរអានឹងគឺក្រែ2តែនេះក្រែ5ណាញោមហៅថាលោកទេសក្រែ5ក៏បានលោកទេស5ក្រែក៏បានបើប៉ុន្តែបើក្រែ5មានន័យថាក្រែទេសហ្នឹង5ក្នុងក្រែ1មួយអង្គក្រែ1មួយអង្គតែបើយើងហៅថា5ក្រែអាចច្រឡំព្រោះបើក្រែជួនកាលទៅអាចដាក់ក្រែ1ដាក់10អង្គអីចឹងទៅបើអញ្ចឹងឥឡូវឃើញក្រែ5ឬ5ក្រែនេះគឺ5អង្គអាត្មាភាពកាន់ផ្លែមីក្រូមុនគេនេះគឺជាដើមបុណ្យទេតាមពិតទៅនោះប៉ុន្តែដល់ធ្វើបុណ្យច្រើនថ្ងៃពេកក៏មិនដឹងតរលោកឯណាយកមកទេក៏ចែកគ្នាទេក៏ព្រះអង្គជួនកកដាត្រូវទេពីម្សិលមិញអាត្មាត្រូវអង្គុយស្ដាប់ឥឡូវថ្ងៃនេះគឺលោកអង្គុយស្ដាប់អាត្មាទេម្ដង
ប៉ុន្តែបើឲ្យស្មារតីគ្នាម្សិលមិញកណាអង្គុយបត់ជើងអង្គុយពេនភ្នែកស្ដាប់នៅខាងក្រោមឥឡូវគួរណាស់តែដាក់កៅអីចេញហើយដាក់កំរាលចូលហ្នឹងអង្គុយពេនភ្នែកបត់ជើងឲ្យដូចកណាម្សិលមិញទៅអាហ្នឹងបើថាចង់ឲ្យស្មារតីគ្នាណាចឹងម្សិលមិញហ្នឹងក្រែ4គឺប្រគំម្ចាស់ព្រះអង្គជួនកកដាមួយព្រះអង្គប្រគំម្ចាស់ព្រះអង្គឡងសភាពមួយព្រះអង្គប្រគំម្ចាស់ព្រះអង្គជាសមាលាមួយព្រះអង្គហើយនេះព្រះអង្គខាងឆ្វេងបច្ចាតិកាវត្តភ្នំជីសូនហ្នឹងមកព្រះអង្គអញ្ចឹងលោកវាយដាច់2ថ្ងៃជាប់គ្នាបើបានក្រែលគួសមហើយរស់ស៊ីបានច្រើនក្រែតែមកប៉ុននោះបំដាលណាប៉ុនមួយទេបាន2ដង3ដងតឯងទេណាអញ្ចឹងប្រហែលជាគួសមរបស់លោកណាអីម្សិលមិញយាយញោមខ្លះណាខ្លះនៅបានស្ដាប់មកលើកដៃតិចមើលដែលញោមបានស្ដាប់ពីម្សិលមិញបើហើយនៅច្រើនតែនេះបើហើយថ្ងៃមិញនេះគឺថាជាកម្មវិធីដែលប្រគំចាស់ព្រះអង្គជួនកកដាព្រះអង្គសបាយបតីជាងគេក្នុងកម្មវិធីប៉ុនហ្នឹងគឺកម្មវិធីបានស្រោចស្រពសកលវេរីនឹងជូនទៅយទានដល់យាយតា200នាក់ព្រោះដែលជាវត្ថុបំណងរបស់លោកនឹងយូរហើយបំណងរបស់លោកនឹងតាំងពីមិនទាន់ធ្វើសាលារៀនម្លេះលោកប្រាប់អាត្មាថាចង់ថ្ងៃណាមួយធ្វើកម្មវិធីបន់ធំមួយនៅវត្តតពាំងខ្នាដើម្បីបានប្រមូលយាយតាទាំងអស់ដែលធ្លាប់មានឧបការៈចំពោះលោកធ្លាប់ចិញ្ចឹមលោកធ្លាប់គត់គង់ឧបត្ថម្ភលោកឲ្យបានរៀនសូត្ររហូតមកដល់សពថ្ងៃនេះអញ្ចឹងថ្ងៃនេះឃើញថាបំណងរបស់លោកនឹងក៏បានសម្រេចពិតប្រាកដហើយក៏ទិដ្ឋភាពថ្ងៃមិញនេះគឺក្រឹកក្ក្រែងអាត្មាភាពគិតពីមុនមកថាប្រហែលជាមិនបានប៉ុណ្ណឹងផងទេប៉ុន្តែទាំងយាយទាំងតាព្រមទាំងក្រុមគ្រួសារកូនចៅចៅទួតបានអញ្ជើញមកយ៉ាងច្រើនកុះកបានមកផ្ដល់ឱកាសសម្រាប់លោកបានដឹងគុណចំពោះញាតិញោមដែលធ្លាប់មានឧបការៈចំពោះលោកណាអញ្ចឹងប្រគំចាស់ព្រះអង្គខាងឆ្វេងគឺប្រគំចាស់ព្រះអង្គចិត្តសារោលៀងសំណាងព្រះគ្រូចាតិកាវត្តភ្នំជីសូណាញោមណែនៅខាងឆ្វេងដៃនេះគឺប្រគំចាស់ព្រះអង្គនៅវត្តភ្នំជីសូដែលតូចល្អិតជាងគេញាតិញោមធ្លាប់ឮពនាមធ្លាប់ស្ដាប់សំឡេងហើយមៀតតូចខ្លួនល្អិតប៉ុន្តែសម្ដីនោះពិតគឺធំដូចហ៊ីងនៅក្នុងពាងអញ្ចឹងបើហើយប្រគំចាស់ព្រះអង្គដែលគង់ខាងស្ដាំអាត្មានេះគឺប្រគំចាស់ព្រះអង្គថេរបញ្ញោឡុងចន្ទាសិលមិញឡុងសុភីបថ្ងៃនេះឡុងចន្ទាអញ្ចឹងពីរអង្គហ្នឹងបើតាមពិតទៅតកោឡុងដូចគ្នាតែមិនមែនជាបងប្អូនបង្កើតនឹងគ្នាទេប៉ុន្តែអាចជាបងប្អូនធေါ်គ្នាទៅណាតែព្រោះឡុងដូចគ្នាអញ្ចឹងក៏លោលោកមាននិស្ស័យដូចគ្នាក៏លោស្បាត់ស្បែដាក់គ្នាទៅវិញទៅមកទៅបើថាឡុងដូចគ្នាឲ្យទៅជាបងប្អូនធေါ်អញ្ចឹងអាហ្នឹងរឿងរបស់លោកអាត្មាវាមិនដឹងដែរណាញោមណាបាទប៉ុន្តែថ្ងៃនេះគឺទាំង5ព្រះអង្គឥឡូវនោះញាតិញោមលោកមុនមកណាព្រះអង្គមានធំហើយរៀងសរបន្តិចហ្នឹងព្រះអង្គ40ហ្នឹងណាឥឡូវទទួលដំណើរលោកមកអាត្មានិយាយហ្នឹងនិយាយមីក្រូដែលវៀងវៀងតណេះបន្តិចតណោះបន្តិចហ្នឹងដើម្បីរងចាំលោក
ព្រោះដឹងថាលោកចិត្តមកដល់ទៅហើយណាឥឡូវនេះមិនទាន់ចប់ហើយក៏មកដល់មែនណាមុនមកស្ងាត់ស្ងាត់បើណាទៅវិញលួចស្បែកជើងបាត់អាហ្នឹងលែងស្ងាត់ហ៎ណាតោះមុនមុនមកខាងនេះមួយណាណាហើយប្រគំចាស់ព្រះអង្គសហ្នឹងពងដើរហ្នឹងព្រះអង្គយ៉ាន់សុភាពបើប្រគំចាស់ព្រះអង្គយ៉ាន់សុភាពអញ្ចឹងទាំង3អង្គបើគិតពីសម្រស់យកមកអង្គុយទន្ទឹមគ្នាវិញប្រហែលជាបែបមិនចាញ់គ្នាប៉ុន្មានទេមែនទេញោមណោះមែនទេបើប៉ុន្តែបើអាយុតាមមើលតាមអាត្មាបោកហុងស៊ុយអីទៅអ្នកដែលអាយុវែងជាងគេដូចប្រហែលអាត្មាហ្នឹងហ៎បើអាត្មាគ្រូប្រាប់ថាតើតែអាយុប្រហែលជា99អីនោះបានអស់ជីវិតឬអាត្មានោះណាឥឡូវនេះ5អង្គជុំគ្នាក្នុងទាំង5ព្រះអង្គនេះតាមដែលដឹងមុនមកព្រះអង្គដែលប្រញាប់ជាងគេគឺប្រគំចាស់ព្រះអង្គឡុងចន្ទាលោកបានដាក់សំណើស្នើសុំថាសុំទេសមុនគេព្រោះលោកប្រញាប់ទៅមកក្រែទៀតអញ្ចឹងញាតិញោមមើលម្ដងទៀតណោះព្រះអង្គគង់ខាងស្ដាំផុតណោះគឺប្រគំចាស់ព្រះអង្គសច្ចៈភានកោសានសភាព្រះគ្រូចារិកាវត្តធម្មនិមិត្តអង្គប្រៃស្រុកសំរោងខេត្តតាកែវជាអតីតតើជាធម្មមិត្តរួមការងារជាមួយគ្នាវត្តប្រាសាទនាងខ្មៅប៉ុន្តែត្រូវបានសម្ដេចជាអង្គម្ចាស់ព្រះអង្គសព្វតីដើម្បីនិមន្តមកជួយដឹកនាំរៀបចំដើម្បីពង្រឹងនិងបដិសប្បដាធនធានប្រសង់នៅវត្តអង្គប្រៃប្រគំចាស់ព្រះអង្គគង់ខាងឆ្វេងផុតនេះម្ដងបើគឺប្រគំចាស់ព្រះអង្គយ៉ាន់សុភាពព្រះគ្រូចៅអធិការវត្តអង្គក្តីខាងស្រុកសំរោងដូចគ្នាអញ្ចឹង4អង្គជាចារតិកាហើយមួយអង្គមិនមែនចៅអធិការទេណាញោមហើយអ្នកស្ដាប់មានមួយចៅអធិការមានមួយសក្រិចអ្នកស្ដាប់ព្រះអង្គគង់ក្រោមនេះចារតិកាវត្តមហានាមថ្លារោមហើយព្រះអង្គជួនកកដាសក្រិចប្រាសាទនាងខ្មៅព្រោះប្រាសាទនាងខ្មៅមាន2ភិនវុទ្ធីចៅអធិការជួនកកដាសក្រេតអ្នកណាមករមករសក្រេតទៅរជួនកកដាអ្នកណាចង់រចៅអធិការរភិនវុទ្ធីណែវត្តប្រាសាទនាងខ្មៅហ្នឹងពីរហ្នឹងមួយសក្រេតមួយចៅអធិការប៉ុន្តែសក្រេតមានត្រាចៅអធិការមានត្រាសក្រេតអត់ទេញោមនឹងអញ្ចឹងឥឡូវនេះបានជុំគ្នាអស់ហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលសារពេលវេលាមិនសម្បូរទេក្នុង5ព្រះអង្គនេះនឹងចែកពេលវេលាគ្នាក្នុងការសម្ដែងធម៌ទេសនាក្នុងចន្លោះ15នាទីទៅ20នាទីតែប៉ុណ្្នឹងទេព្រោះនៅកម្មវិធីពុទ្ធាពិស័យសមញ្ញាពិស័យបោអាសប់នៅពេលខាងក្រោយទៀតនេះថ្ងៃនេះទាំងប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានលះបង់ពេលវេលាអញ្ជើញមកអំពីទីចិត្តទីឆ្ងាយមកបំពេញនៅបុណ្យកុសលរួមគ្នាអញ្ចឹងចង់លើកអំពីសម្បត្តិរបស់បុណ្យយកមកទេសនាជូនញាតិញោមស្ដាប់ចាំមើលថាតើអ្នកដែលបានកសាងសន្សំនៅបុណ្យកុសលហ្នឹងតើបានសម្បត្តិអីខ្លះហើយតើសម្បត្តិបុណ្យនេះ
វាថ្លៃវិសេសវិសាលជាងសម្បត្តិអីខ្លះនៅក្នុងលោកសម្បត្តិនៅក្នុងលោកនេះមានច្រើនណាស់តាំងពីមាសប្រាក់កៅកងពីទូសរកានតាំងអំពីគោក្របីតម្រៃសេះជ្រូកមន់ទាផ្ទះសបែងរថយន្តសពគ្រប់បែបយ៉ាងទាំងអស់ដែលពុទ្ធបរិស័ទដែលមនុស្សលោកយើងទាំងអស់គ្នាតែងតែបងតែងតែប្រាថ្នាចង់បានហើយទាំងខិតខំប្រឹងប្រែងមិនគិតពីការនឿយហត់ភ្លៀងត្រជាក់ដើម្បីបានទ្រព្យសម្បត្តិទាំងអស់នោះគឺមិនទាន់ប្រសើរវិសេសក្រៃលែងឲ្យជាងសម្បត្តិរបស់បុណ្យឯងតើសម្បត្តិរបស់បុណ្យលោកអ្នកប្រាជ្ញពោលថាមាន6យ៉ាងទី1គឺកតិសម្បត្តិបានទៅដល់សម្បត្តិបុណ្យគឺកំណើតទី2ទេសៈសម្បត្តិសម្បត្តិបុណ្យគឺប្រទេសទី3ការលក្ខសម្បត្តិសម្បត្តិរបស់បុណ្យនឹងគឺកាលទី4កុលៈសម្បត្តិសម្បត្តិរបស់បុណ្យនឹងគឺតកូលទី5ឧបធិសម្បត្តិសម្បត្តិរបស់បុណ្យនឹងគឺឧបធិនិងទី6ទិដ្ឋិសម្បត្តិសម្បត្តិរបស់បុណ្យនឹងគឺទិដ្ឋិញាតិញោមអ្នកសម្បត្តិទាំង6យ៉ាងនេះញោមក៏បីជ្រាបថាមិនអាចយកមាសយកប្រាក់យកលុយយកកាក់ទាំងអស់នៅក្នុងលោកយកទៅទិញសម្បត្តិ6យ៉ាងនឹងបានទេផ្ទះវិឡាឬក៏រថយន្តទំនើបអាចយកលុយយកទៅទិញបានណាញោមបើយកលុយយកទៅទិញបាននៅសម្បត្តិផ្សេងផ្សេងប៉ុន្តែចំពោះសម្បត្តិទាំង6ដែលអាត្មារៀបរាប់ពីខាងដើមមកអំបញ្ញមិញនេះมันអាចយកមាសយកប្រាក់យកលុយកាក់យកទៅទិញបានទេសូម្បីតែមាសប្រាក់ហ្នឹងណាកើគ្នាពីផែនដីរហូតទៅដល់ផុតកណ្ដាប់ចក្រវាលក៏มันអាចយកទៅទិញសម្បត្តិទាំង6យ៉ាងនេះបានដែរអញ្ចឹងសម្បត្តិនៅក្នុងលោកនេះព្រះដ៏មានពភៈជាអង្គម្ចាស់នៃយើងព្រះអង្គមិនទាន់រាប់ថាជាសម្បត្តិដ៏ប្រសើរវិសេសក្រៃលែងទេហើយក៏សម្បត្តិទាំងអស់នៅក្នុងលោកនេះមិនបានញ៉ាំងសัตว์ជួយរុញច្រានឬក៏យឹតយងសัตว์ឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តបានដែរតែដោយឡែកសម្បត្តិដ៏វិសេសមួយគឺសម្បត្តិបុណ្យញោមញាតិញោមអ្នកអង្គយឺទេចុះអ្នកអង្គឆ្វេងអើចុះអ្នកអង្គស្ដាំអើចុះអ្នកខាងមុខអើចុះអ្នកខាងក្រៅលឺដែរគេទូអ្នកខាងក្រៅសោះហ្នឹងណាណាអញ្ចឹងសម្បត្តិមួយដែលប្រសើរវិសេសក្រៃលែងនោះគឺសម្បត្តិរបស់បុណ្យសម្បត្តិរបស់បុណ្យនេះមានន័យថាឲ្យតែមានបុណ្យសម្បត្តិទាំងឡាយ6នោះនឹងកើតឡើងឥឡូវនេះលើកឡើងនៅមេត្តាធម៌ទាំង6នេះដើម្បីបែងចែកប្រគេនទៅប្រគំម្ចាស់ព្រះអង្គទាំង4ព្រះអង្គផ្សេងទៀតដែលគង់ខាងស្ដាំ2គង់ខាងឆ្វេង2អញ្ចឹងតាមដែល
មានឱកាសពេលវេលាសម្ដែងមុនគឺដល់ពេលប្រគំចាស់ព្រះអង្គឡុងចន្ទថាព្រោះលោកបញ្ញាប់ទៅមុនណាញោមណាណាអញ្ចឹងសូមលើកឡើងនៅសម្បត្តិរបស់បនទី1ហៅថាកតិសម្បត្តិតើកតិសម្បត្តិដែលជាសម្បត្តិរបស់បននេះព្រះអង្គសម្ដៅទៅលើកតិអីខ្លះដែលថាជាកតិដែលបានមកអំពីបនពីកុសលណាសូមអរតនានិមន្តសូមអនុមោទនាជាបឋមសូមនមស្ការក្រាបថ្វាយបង្គំព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំង2ខណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងសូមនមស្ការព្រះអង្គគ្រូមនិបាឡោជួនកកដាដែលជាព្រះវិន័យធម៌ខេត្តតកែវដោយសេចក្តីគោរពរាប់អាននមស្ការថ្វាយបង្គំព្រះអង្គគ្រូផលវុទ្ធីដែលជាចៅអធិការវត្តប្រាសាទនាងខ្មៅដោយសេចក្តីគោរពនមស្ការព្រះអង្គគ្រូសែមសភាចៅអធិការវត្តស្វាយព្រៃដោយសេចក្តីគោរពអង្គព្រៃនឹងដំនឹងស្វាយព្រៃអីនមស្ការព្រះអង្គគ្រូវត្តអង្គក្តីដោយសេចក្តីគោរពនមស្ការអ្នកក្លាហានភ្នំជីសូដោយសេចក្តីគោរពហើយនមស្ការគុណចាស់ហោដោយក្តីគោរពអ្នកលេងជើងខ្លាំងនៅសាលារោងហើយចម្រើនពរញាតិញោមទាំងអស់គ្នាពរទាំងញាតិញោមនៅក្រៅប្រទេសក្នុងប្រទេសទាំងញាតិញោមនៅអង្គុយមុខនេះក្តីទាំងនៅក្រៅក្តីចម្រើនពរទាំងអស់គ្នាអីចម្រើនពួរដល់អ្នកនិយាយដើមលោកជាពិសេសផងពូបើបើបាននិយាយដើមថ្ងៃវិដេកលួសពូនឹងចម្រើនពួរទាំងអស់គ្នាថ្ងៃនេះញាតិញោមមកច្រើនគ្នាតាមពិតអាត្មាត្រូវសំដែងក្រោយក៏បានដែរប៉ុន្តែដោយជាប់ធុរៈទៅដបោកខ្ពស់ខែកពួតហ្នឹងគេទេមក2ដង3ដងអីថាតែទេនេះហើយចាំទៅនោះលោកទេនេះ20នាទីទៅហើយទៅនោះទៅណាញោមអញ្ចឹងបានជួបញាតិញោមថ្ងៃនេះច្រើនគ្នាញាតិញោមហើយលោកគ្រូជាម្ចាស់ហ្នឹងលោកផ្ដើមធ្វើបុណ្យនេះអស់ចាហើយញោមមកពេលអស់10,000ដុល្លារធម្មតាទេចុះលោកអើយឲ្យឆាន់ធំមកហ្មងណាអានេះតាំងឆាន់តាំងវិជ្ជសរុបទៅអើច្រើនគូសំដែរបើអញ្ចឹងតញាតញោមនឹងជួយទៅណាណាសាមគ្គីទៅលោកបើញាតញោមមិនជួយក៏មកលោកគ្មានអីធ្វើដែរព្រោះលោកគ្មានស្រែចម្ការគ្មានគោប្រវាស់ដូចញោម
ញោមនេះនៅមានពេលលេងតុងទីនមានពេលលេងស៊ីគូមានពេលចាក់កតុយលេងអញ្ចឹងទៅញោមអត់ពីមួយបានមួយកានេះហើយជីវិតលោកសង្ឃបើគ្មានញាតញោមងាប់លោកងាប់មុនគេទេមកព្រោះលោករស់ដោយសារបុណ្យហើយនិយាយទៅទៅគ្មានណ້ອຍទៀនសោះលោកនេះគាត់ថាជីវិតលោកសង្ឃអញ្ចឹងមែនញោមឃើញលោកគ្រូថត់ថត់ឯងដោយគ្រូភុនវុទ្ធីនេះលោកថត់ឆាន់តែសូវមានអីឆាន់ទេញោមបើគ្រូនុំសោនោះមិនបាច់និយាយវិញមុខដល់ច្រើមញោមមុខគ្រូសកាយគេអីអ្នកភ្នំដូចគ្នាតែអាត្មាដូចបណ្ដាល់ឋានៈនឹងពេកទេញោមទៅខាងអាត្មាគ្មានទេមានម្ហូបមហាអីជុំវិញភ្នំបើគ្មានលុយគេមិនឲ្យម៉ាត់ទេនៅនោះហើយបើនេះលក់មាន់តាំងពីជើងភ្នំដល់លើភ្នំមើលយូរយូរមុខដូចមាន់ខ្ញុំកុកអើយមិនស្អាតណាស់ញោមស្អាតណាស់មានណ້ອຍទៀនញោមនៃសភាពទៅចេះមត់ចេះកយទេចឹងមែនទេញាតញោមមកទាំងអស់ហ្នឹងក៏មែនអ្នកស្រឡាញ់លោកទាំងអស់ទេមកហ្នឹងមានអ្នកខ្លះមកធ្វើបុណ្យមានអ្នកខ្លះមកសំរឿងកន្លែងបុណ្យទៅមានអ្នកខ្លះមកលួចតណប់ជើងបុណ្យមានអ្នកខ្លះមកនិយាយដើមបុណ្យប៉ុន្តែព្រះមហាថាជាម្ចាស់ព្រះអង្គលើកម្ពីសម្បត្តិរបស់បុណ្យទាំង6ហ្នឹងគឺល្អហើយសម្បត្តិទាំងអស់ហ្នឹងញាតញោមទាំងអស់សត្វតបានហើយបានបានតអ្នកមានបុណ្យល្អទេបានបានសម្បត្តិហ្នឹងណាបើសិនជាខ្វះបុណ្យអត់បានទេទី1កតិសម្បត្តិកតិសម្បត្តិហ្នឹងចាប់តាំងពីមនុស្សឡើងទៅគេហៅថាកតិសម្បត្តិអបាយភូមិទាំង4គេហៅថាកតិវិបត្តិដល់កតិសម្បត្តិចាប់ពីមនុស្សឡើងទៅមនុស្សឡើងទៅហ្នឹងអ្នកដែលមានបុណ្យល្អត្រឹមត្រូវនឹងបានមកកើតមនុស្សអ្នកបុណ្យខ្លាំងទៅទេវតាអញ្ចឹងណាបើអិនប្រព្រំអីអញ្ចឹងទៅប៉ុន្តែអ្នកខ្លះគ្នាមានសម្បត្តិបុណ្យដែរបានកតិសម្បត្តិដែរបានកើតមនុស្សដែរតែមនុស្សនឹងវាអត់ប្រក្រដីវាខុសប្រក្រដីណាវាអត់មានអវយវៈគ្រប់គ្រាន់អីអញ្ចឹងទៅមកពីអ្នកនឹងឯងអាម៉េចញាតញោមបានជាអវយវៈមិនគ្រប់គ្រាន់ហ្នឹងជួនកាលមនុស្សខុសខ្នាតអីអញ្ចឹងណាអារបៀបពូចអ៊ីអ៊ីញាតញោមស្គាល់អេតាហោពូចអ៊ីអ៊ីមកគ្រូសាហ្នឹងគឺថាពូចអ៊ីអ៊ីទាំងអស់ឥឡូវបើនិយាយតាមពូចគឺថាពូចអាស័យស្រុកហើយអាស័យព្រៃវាខុសគ្នា
អាស័យស្រុកហ្នឹងពូជវាត្រង់តាំងពីឪតាំងពីតាវាមកត្រង់រហូតដល់កូនវានៅត្រង់ហ្នឹងបើពូជអាស័យព្រៃវាអានោះវាចអស់លីងមកគុំវាចទាំងអស់គ្មានអាណាទៅកាច់វាទៅវាចចឹងមកមិនបានចឹងតែពូជវាវាចតែចឹងវាចតែចឹងដោយផ្កាក៏ដូចគ្នាពូជផ្កាឈូកដោះចេញតែពីពួកគ្មានអាណាដាក់ជីអាចគោទេប៉ុន្តែកម្មវិធីមួយមួយត្រូវការមកមែនទេហើយពូជផ្កាវល់ផោមដោះលើភ្នំគ្មានអាណាអាចដាក់ទេស្អុយអ៊ូម៉ែស្អុយអាហ្នឹងនិយាយរឿងពិតមិននិយាយលេងសើចទេអូនកុំឃើញបងនិយាយថាបងនិយាយលេងទៅមិនរួចទេអូនអាមនុស្សនិយាយមែនតេនមែនទៅធ្វើចូលចូលអាហ្នឹងវាអញ្ចឹងបានជាអ្នកខ្លះហ្នឹងកើតមនុស្សដែរប៉ុន្តែអវយវៈមិនដូចយើងហ្នឹងវាមានរឿងចេះតែតែញោមជួនកាលប្រកែលួចម៉ែតលួចខ្នាតគេណាអញ្ចឹងបានអាញាតញោមណាមានប្តីធ្វើជាងកូនធ្វើជាងអីប្រាប់កូនប្រាប់ប្តីអើស្រួលបួលចំនួនដើមមានបរោះម្នាក់ហ្នឹងគាត់ជាមេជាងឧបមាថាចែកដីគេកពូលគេឲ្យធ្វើ3ម៉ែត្រឯងលួចឯងដាក់តែ1ម៉ែត្រកន្លះទៅអាណាឡើងទៅមើលមានន័យឲ្យកូនជាងវាលួចតាមហ្នឹងទៅដល់ទៅពេលបាបកម្មឲ្យផលអាមេជាងហ្នឹងកើតជាតិក្រោយទៀតកើតជាមនុស្សទឿ1ម៉ែត្រតឹងពឹសវាអញ្ចឹងអញ្ចឹងបានថាការងារស្អីក៏ដោយធ្វើឲ្យច្បាស់លាស់ញាតញោមក៏ដោយមកវត្តចំមកវត្តគេណាយើងមកវត្តប្រគេនចង្ហាន់ប្រសង់ជួបរួមពិធីបុណ្យតិចក្តីច្រើនក្តីអញ្ចឹងមកហើយបើថានិយាយដើមគេមិនបាច់មកវត្តទេហើយបើថាមកវត្តធ្វើបុណ្យមួយលោកអីបើស្អប់លោកនិយាយដើមលោកមិនបាច់មកវត្តទេយល់ទេឯងនិយាយដើមលោកមើងងាយលោកប្រមាថលោកដំម៉ែវាងប់មកមុនលោកក៏ដែរតាមមកចិត្តក្តៅបាក៏មិនទេឲ្យវិញមែនចង់ឲ្យគ្រូអង្គក្តីនោះញោមគ្រូគ្រាយគេពីរអង្គហ្នឹងមើលបានតែពីរអង្គនោះអត់ឡើងគីឡូទេញោមគូនំសូមមើលយំមុខដូចចាន់ចាវញោមមើលញយមើលវិជំនាញដូចអារឿងចាន់អាតួអាមួយអាគេចាក់ងាប់តែចេញបានបន្តិចមែនទេផ្ទះបាញ់ខុសថ្ងៃមុនមែនទេចុះអ្នកនេះកម្មក្រាស់អីជួបញឹកណាញោមលុជួបញឹកតែមកទេសនាអីជួនកាលគេមន់ថាដីគុណមន់ទេសនា3ព្រះអង្គគុណឯងមន់ដល់អង្គណាមកអាត្មានឹកឃើញមុនគេភ្នំសូនព្រោះនឹកឃើញតែអ្នកភ្នំដូចគ្នាណាញោមអាណិតអ្នកភ្នំដូចគ្នាហ្នឹងហើយតែគ្មានបន់ឲ្យធូបមុខព្រះហ្នឹងព្រះអង្គអើយជើងវត្តហ្មងមុំទៅ1 2ហើយចេះបន់យ៉ាងដែរបាទថ្ងៃណាហែងអី2របស់លោកយ៉ាងដែរណាប៉ណ្ណេះទេវត្តគេរស់ស៊ីបានអាកាច់ជ្រុងហ្នឹងថ្ងៃភុះថ្ងៃភុះអញ្ចឹងណាបានឡើយណាទៅអាត្មានេះគ្មានទេញោមអំបិលសុទ្ធខែទឹកឡើងក្រែងបានភ្លីងភ្លុងភ្លីងភ្លុង1 2អីប៉ុន្តែឆ្នាំទៅនោះគេលិចភ្លុងងាប់អស់ប្រហែល6នាក់ប៉ុន្តែមានខ្មែរណាចាមអស់អាណាមរនឯងម៉ែអំបិលអឺដល់ហើយខ្មែរវាឯងត្រូវវល់ជួយរួយហើយយោមអើយអត់
អ៊ីស្លាមពងយោលវាណាមានណាមរនឯងគេមរនលោកគេមរនលោកឯងអត់អញ្ចឹងបាក់សើចឯងតៅឡោមានពេលបានជួបយូរទេអីទេសនាចេះឲ្យលោកទេសយូរយូរឲ្យមើលមុខអ្នកស្ដាប់ម៉ែហើយដូចកពីរែកលក់មិនដាច់ក្រានបានអ្នកព្រំពីរអ្នកនេះវិញមើលទៅគាត់ថាញោមអ្នកព្រំពីរអ្នកនេះក្នុងចំណោមមនុស្សអក្រក់គាត់ស្អាតជាងគេទៅរឿងល្អមើលនេះសំលេងបានញោមបរោះសុំសរសើរអ្នកខេត្តតកែវយើងនឹងខ្លាំងណាស់លោកគេល្បីខេត្តតកែវយើងនឹងល្បីលោកខ្លាំងខ្លាំងអ្នកទេសខ្លាំងខ្លាំងគឺខេត្តតកែវនឹងហ្មងឥឡូវព្រះអង្គកកដាគេណាឯកឧត្តមឡុងញ៉ាន់ថាគេណាហើយឃើញលោកអញ្ចឹងឯឧត្តមអីចុំមើលគេសើចវ៉ៃអីលោកគ្រូប្រសាទនាងខ្មៅយើងនេះញោមមើលមុខចង់ប្រេះចេញពីគ្នាញោមឥឡូវប៉ុណ្ណឹងគ្រាន់មើលមើលតឡើងត10គីឡូទៀតមុខដូចគេចាប់ហែកអាយ៉ាស់ចេញពីគ្នាអញ្ចឹងប៉ុណ្ណឹងបានស្អាតកុំឲ្យលើសនឹងហើយបើគ្រូស្លារោមនេះវិញញោមក៏មើលហើយមើលហើយគ្រូហៅក៏ហៅហៅហៅអ្នកទាយទៅបន្ទាយឆុតណាញោមមួយខែគ្មានណាឲ្យទាយមួយទេប៉ុន្តែល្អណាស់ញោមស្លូតឲ្យចិត្តបានណាណាមានស្អីបន្តិចបន្តួចក៏មិនដើរកើតថ្មដែរចិត្តបានល្អញោមសម្ដីអាក្រក់តែចិត្តល្អញាតញោមយ៉ាងណាមើលមនុស្សសម្ដីអាក្រក់ចិត្តល្អណាស់ថ្ងៃណានេះអីគេទៅលេងភ្នំបរិយអីឯងចេញអស់ចិត្ត100ជប់លៀងលោកណាដូចបកងដូចអីចឹងណាណិតលោកព្រោះលោករស់មិនយូរដែរញោមសង្ស័យរឹសដូងបាតអីក៏មិនដឹងទេអាត្មាអណិតជាងគេលោកឈឺបើប្រសក់ឈឺមិនសោះអណិតទេបើលោកឈឺអណិតលោកអណិតជាងគេព្រះអង្គកើតរឹសដូងបាតអណិតដល់អាត្មាអីដូចរឿងកើតដែរកាលពីមុនព្រោះក្តៅក៏ហើយទាញបដាច់ឯងចោលហ្មងលោកអស់បាត់ហើយអីអត់បានទេកុំចេះហ៊ានយូរអើយតាំងឆ្នាំ2001ហ៎ឥឡូវគ្មានទេគ្មានឈឺគ្មានអីទេឥឡូវស្រួលខ្លួនឥឡូវនេះចុះមើលសាច់លោកគ្នាឯងអ្នកដែលយើងត្រូវតតាំងប្រសក់ឯនោះទេមិនមែនលោកគ្នាយើងទេទេដូអស់ម្លាំងដល់ហើយវើអញ្ចឹងបានថាឥឡូវយើងចូលដល់សាច់ធัวយើងវិញនេះទេសាច់ធัวបាទមិនមែនសាច់ធัวអាហ្នឹងទឹកធัวទេបាទឥឡូវយើងនិយាយសាច់ធัวបន្តិចហើយចឹងយើងទាំងអស់គ្នានឹងសំណាងហើយញាតិញោមណាឃើញទេបានមកកើតជាមនុស្សហើយនេះមានបុណ្យល្អណាអាយុវែងរូបសម្ផស្សក៏ស្អាតឃើញទេសំណាងណាហើយអ្នកខ្លះហ្នឹងអត់មានសំណាងដូចយើងចង់ទៅបុណ្យទៅទានដូចយើងចឹងដែរតែគ្នាទៅវាមិនកើតឃើញទេមិនបានកើតខ្វិនដើមកើតប៉ុន្តែខ្វិនណាអីហ្នឹងបើថាស្លូតទៅអាត្មាអាណិតទៀតបើចេញមកលេងជេរបចោររងហើយនោះអប់បន់អងប់ធ្លាប់ទៅសូធោជួបផ្ទះយាយមួយនោះខ្វិនប៉ុន្តែជេរដូចផ្ទះអញ្ចឹងជេរកូនជេរអីជេរតែចាលោកសូតលឺចាអាណាគេនិយាយលឺមែនហើយលោកសូតសោះហ្នឹងណាវិញប៉ុណ្ណឹងវិញសង្ស័យជោហ្នឹងមិនស្រួល
បើកូនក្មួយគេថាអ៊ំស្កល់ខ្ញុំហ៎អើអញស្កល់ទេអើអញស្កល់ទេណាគេហ្នឹងក្មួយអ៊ំអូក្មួយអញឲ្យសុខសប្បាយទេក្មួយឲ្យមក50ម៉ឺនអើអាយុវែងក្មួយហើយអីទៅកប៉ាវអញហងបើចាស់ចិត្តងាប់ហ៎ឲ្យគេញុកលុយក្នុងកប៉ាវទៀតគេលោកឲ្យអត់ទេធ្វើចូលទៅដូចងាប់យកទៅបានដូចញាតញោមមកអញ្ចឹងមកចូលរួមគេលោកឲ្យទៅពួកជីវិតយើងឥឡូវន្ទះឆ្នាំនេះកាយទៀតលុយអីហ្នឹងបានមកនឹងប្រកេនលោកធ្វើបុណ្យធ្វើទានទៅលោកមិនយកទៅណាទេខ្ញុំសម្បត្តិលោកសង្ឃនេះអញ្ចឹងបើអាត្មាជាគិតកន្លែងហ្នឹងអ្នកខ្លះជាចំណែនលោកហ្នឹងចំណែនលោកបានអីមកវិញឆ្ងល់ដែរយើងមានបានលោកអត់ដែលចំណែនយើងមានលោកណាចំណែនមិនសោះអញចំណែនញោមហ្នឹងដល់ហើយមានអីមានពេកបងអងប់មានដែលចំណែនទេគាត់ណលោកមានឡានមានរបស់ល្អប្រើបន្តិចបន្តួចចំណែនលោកនិយាយលោករិះគន់លោកអាត្មាចំណុចហ្នឹងអាត្មាអត់ចូលចិត្តសោះឥឡូវអ្នកនិយាយដើមលោកឲ្យឃើញអាត្មាឡូវរត់ឯងដូចផ្ទះឥឡូវមានមកបន់អាចារ្យកេះគ្នាបាច់នៅទេអើយត្រូវមកទីឥឡូវទៅទៅដល់ពេលញោមអាត្មាជាឆ្ងល់ចុះយាយហ្នឹងសើចកាច់កមឯងគាត់ដឹងរឿងចុះយាយសើចស្អីគុណឯងដឹងរឿងអាចារ្យហ្នឹងខ្លាចគុណឯងទៅរត់ទៅក្រៅរោងហើយដល់សួរថាទៅដឹកកោចូលវាមិនដែរអាណាមកបន់គេឲ្យដឹកកោចូលអញ្ចឹងបានថាយើងគិតពិចារណាកន្លែងហ្នឹងទាំងអស់គ្នាញាតិញោមកុំរិះគន់លោកអីគ្មានណាល្អជាងលោកទេឥឡូវនេះនោះទោះបីជាពេលខ្លះមានប្រព្រឹត្តខុសបន្តិចបន្តួចមែនតែនៅតែល្អអញ្ចឹងហើយយើងគ្រប់គ្នានឹងទៅកិច្ចលោកឯណារួចធ្វើបុណ្យធ្វើទានស្ដាប់លោកទេក៏រត់មហោលោកគេណារំដោះគ្រោះអីបុណ្យសង្ឃទានម៉ែឪស្លាប់រស់អីគឺសត្វទៅលោកទាំងអស់ហើយចង់ដឹងបុណ្យបាបគុណទោសនរកនិព្វានសួគ៌អីគឺលោកសំដែងប្រាប់ទាំងអស់ហើយដល់យើងស្អប់លោកអានឹងមិនបាច់វិញញាតញោមកែប្រែកន្លែងហ្នឹងណាកែប្រែចេញទៅនឹងផ្ដាំដល់អ្នកនេះអ្នកមើលច្រើនគ្នានៅក្នុងនេះបើអត់តន់អ្នកមានជេរម៉ែឯងមួយទេនៅនេះអត់តន់មានទេអត់តន់មានអ្នកជេរឥឡូវតែជេរប្លុកចោលជេរប្លុកចោលអត់ទុកទេកុំទុកនាំមកចង្រៃអ្នកពេញចិត្តចាំមើលពេញចិត្តចាំស្ដាប់ពេញចិត្តកុំអាត្មានិយាយចឹងពេញចិត្តចាំមុនឃើញទេបើមិនពេញចិត្តកុំមុនមានអ្នកខ្លះគេថាលោកទេស្គួតស្គួតជាមានគេមិនដែរណាអាត្មាទៅបើលោកស្គួតអាអ្នកបន់នឹងស្គួតជាងលោកទៀតហើយមួយទៀតអាអ្នកគេខមមិននឹងពេលគេថាទេស្គួតស្គួតទៀតចេះចូលមកអាត្មាថាអាអ្នកខមមិននឹងស្គួតជាងអញទេទៀតពួកដឹងតែឯងស្គួតហើយអញ្ចឹងវាមកមើលវាស្គួតលើឯងទៀតចេញមកតណៅគ្មាននឹងស្អីប្រផ្លាក់ប្រភ្លុងនោះនឹងឯដល់លោកនិយាយទៅថាលោកកាចឲ្យលោកមិននិយាយក៏ចេះជន់អញ្ចឹងអញ្ចឹងជាតខ្លះបន្តិចខ្លះទៅធ្វើម៉េចអានេះវាជារឿងធម្មតាទេអញ្ចឹងយើងខំរក្សាសិលឲ្យទៀនឲ្យខំលះនៅមច្ឆរិយៈសេចក្តីកំណាញ់ធ្វើបុណ្យឲ្យទៀនបើមិនបានទៅទេវតាទេរក្សាសម្បត្តិមនុស្សនឹងឲ្យទៅបានទៅណាញោមសម្បត្តិមនុស្សនឹងបើញោមរក្សាបានល្អហ្មងល្អជាងទេវតាទៀតបានអាត្មាថាល្អត្រាស់ដឹងជាព្រះពុទ្ធមិនមែនទេវតាទេមនុស្សញាតិញោមពិចារណាមើលកំណើតមនុស្សសម្បត្តិមនុស្សនេះថ្លៃអត់មានអ្នកណាអ្នកនោះអ្នករុញដាក់ច្រានបានហើយបើបន់ស្ទើបន់តិចមិនបានទេឥឡូវនេះมันដូចពីសង្គមអត់មានឋានពយាឥឡូវនេះអត់ទេតាបន់តិចគ្មានបានមកអាខ្លះបន់ស្ទើបាន2ខែគេឆ្លោះគ្នាធ្លាក់ដុតគេទម្លាក់
ចឹងបានកន្លែងខ្លះចេញមក3 4មកពីស្អីតាមពិតมันអាចចេញ3ចេញមក3 4ទេដោយសារតែទៅនោះគេតម្លាក់ទៅនោះគេតម្លាក់ទៅនោះគេតម្លាក់អូឯងទៅនោះគេយកចេញមក4ឥឡូវប៊ុនស្ទើมันបានកើតទេកុំច្រឡំมันនិយាយលេងសើចទេដល់មានប៊ុនខ្លាំងមកណាចឹងខំធ្វើប៊ុនអស់គ្នាទៅមានលុយតិចតួចបាច់នេះទេចូលលោកអស់ទៅបាច់ស៊ីឯងអើងាយបានធ្វើប៉ុនអីអាមនុស្សនិយាយតែនមែនមិនធ្វើជោជួយយាយនេះលើប៉ុណ្ណេះចុះបាច់ទេសនេះដល់ម៉ោងទូសាប់រោហើយបានហើយញោមពូលោកច្រើនអង្គណាអញ្ចឹងគ្រាន់តែផ្ដាំថារក្សាសម្បត្តិមនុស្សនឹងឲ្យទៅបានទៅសម្បត្តិមនុស្សគឺសិល5រក្សាសិល5ឲ្យជាប់មនុស្ស 100% ហើយហើយបើសិល5ជាប់ដែរណាហ្នឹងបាច់ទេអត់បានសម្បត្តិមនុស្សទេចឹងសូមឲ្យញាតិញោមជ្រះថ្លាចំពោះសម្បត្តិមនុស្សទាំងអស់គ្នាណាសូមអនុមោទនាចូលរួមតែប៉ុណ្ណេះទេព្រះអង្គគ្រូជាម្ចាស់ហើយសូមអធិស្ឋានហើយបើកណាទេសនៅនោះហើយគេនៅនេះមិនតអញ្ចឹងពីអង្គហ្នឹងគ្រូមើលឬក្រុមបានណាយកចំណាំមកហើយតើព្រះអង្គឡុងសន្ធាហើយនឹងព្រះអង្គខ្ញុំជាសូតាមពិតទៅសបល់មិនចាញ់គ្នាម៉ាណាមានអីមិនចាញ់គ្នាម៉ាអឺអាម៉ាទៅបីឆ្លត់ជាងនឹងតិចទៀតលោកគាត់មើលមានតែខ្ញុំទៅបីដួលកាប់មុខអីបើវាអត់អីណាបើតែលោកនេះតែដួលកាប់មុខមុខទៅខំដីហ៎ព្រោះរឹងស្រួលចុះតែឡើយនេះព្រះអង្គសញ្ញាប់លោកនឹងនិមន្តទៅមុនអញ្ចឹងបានស្ដាប់ហើយនៅក្នុងនេះ